nó cứ chỉ tập cầu mà thôi. Ông bố thường như hô máu miền cái chọc sập u phong miền ấy phong từ nơi tăng tì mui tăng tì pi máu hay ở lục u đại con tập phong tại ngút nó cứ có chữ trong một nút đại thật nơi khốn vận nặng cây cro bẩm phát tiêu bẩm phát đại kia hai tha vận nặng chẳng điều nâng ông bố máu ngút tập máu bao cả ai vận nặng nâng nơi cầu nâng hay xu tập nâng tập máu bị ná mình bên tập quan tập hô pi nung máu cả lại xí nhá ông bố cứ chỉ tập đại long cắt vận nặng tì pi vận nặng tì bay đại ngút của phu của phu phu nơi hàng lư đốt ai nơi hàng lư nó cứ hô máu pi nung hay phu quan mà ngút cầu mà ông bố chật mờ anh đặt ở số cả lại nâng cái đại dương trong dây tha nơi ẩn đĩa kia nơi quả căn vận nặng nơi lão gì bông ôn thắng mau bị quật mình lang từ lứa công trở lòng bông ôn hiện tại lang từ lứa kia miên nhẹ cạn nơi thằng lừa nơi thằng lừa miên sắt tại công cang như kia cạn nơi thằng lừa kia quan tại khơi múc kia đấng tha sắt nơi không vận nặng nào bông ôn ha ế mà chơi mà nước đôi chặt đĩa tại quả lòng kia châu tới bán ở thế nên đĩa kia kia miên tại câu bò kia bông ôn tại câu vận nặng sắt tại câu vận nặng priem tại câu vận nặng cả đá tại câu vận nặng chăn điều pi đá vận nặng chăn điều ní hiện tại từ mơ múc vận nặng priem rồi có từ mơ múc vận nặng khu khu máu kia chặt quay cọp đây mong ទ្រង់ជាសួរបងប្អូនទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយនៅលើ Facebook TV និង Facebook ភ័ក្ត្រាជាទីគោរពរាប់អាននៅទីតាំងនេះមិនសូវមានបងប្អូនខ្មែរយើងបានដឹងទេនៅពេលដែលគាត់មកឥណ្ឌាតែខ្ញុំនាំនៅទស្សនវិជ្ជាដែលផ្លែកឲ្យបងប្អូនបានតាមដានទស្សនានេះគឺជាទីតាំងងូតទឹកទៅតាមវណ្ណៈនៅក្នុងប្រទេសឥណ្ឌាបានន័យថាវណ្ណៈខ្ពស់វណ្ណៈព្រាមគឺគេងូតនៅខាងលើហើយដល់ពេលបន្តវណ្ណៈបន្តទៅគឺតតង់គ្នារហូតទៅរហូតដល់វណ្ណៈក្រោមគេគឺវណ្ណៈចន្ទៀលដែលជាវណ្ណៈដែលទៀតបំផុតនៅខាងក្រោមគេនោះហើយខ្សែទឹកហូរទៅតែមួយទេបងប្អូនវណ្ណៈក្រោមគេបងអស់គឺងូតទឹកដែលគេបានន័យថាអ្នកខាងលើងូតទៅហូរទៅគ្នាអ្នកខាងក្រោមនឹងងូតដែរសប៊ូផងផងឬក៏គេលៀងមកទៅបងប្អូនយើងមិននិយាយប៉ះពាល់ទៅដល់សាសនារបស់គេទេគេលៀងងូតឲ្យឆ្អេះឆ្អាបទៅក្រោមគ្នាអ្នកក្រោមនោះទៅងូតអាទឹកនៅក្រោមនោះណានេះគឺជាទឹកដែលហូរពីបាតភ្នំមកបងប្អូនទឹកនេះមានលក្ខណៈក្តៅអ៊ុនអ៊ុនគ្រប់ខែគ្រប់ភាសាទាំងអស់បងប្អូនថាប្រាក់តាមមកពីខែប្រាំងបានក្តៅហ្នឹងមែនទេខែតាជាក់ឥណ្ឌាចុះដល់3 4អង្សាក៏ដោយក៏ទឹកនេះនៅតែក្តៅអ៊ុនអ៊ុនដោយលក្ខណៈថាទឹកយើងដាក់នៅក្នុងសីតុណ្ហភាព30អង្សាជាងលក្ខណៈក្តៅអ៊ុនអ៊ុនអញ្ចឹងណាបងប្អូនពេលដែលគាត់ងូតហើយគឺទឹកហ្នឹងវាហូរតាមលក្ខណៈបលាយដែលគាត់ធ្វើមកវាហូរមកអញ្ចឹងណាបងប្អូនហូរទៅទឹកហ្នឹងធ្លាក់ទៅជាន់កដាលមួយទៀតជាន់កដាលហ្នឹងគឺសម្រាប់វណ្ណៈអ្នកនៅកដាលបងប្អូនបានន័យថាអ្នកវណ្ណៈព្រាមវណ្ណៈខ្ពស់គេខ្សែខ្ពស់តកូលខ្ពស់ខ្ពស់គឺគេមកងូតនៅផ្នែកខាងលើហ្នឹងអញ្ចឹងចង់បញ្ជាក់ជូនបងប្អូនថាឥណ្ឌានៅប្រកាន់វណ្ណៈបងប្អូនកន្លែងដែលខ្ញុំឈរនៅខាងលើនេះគឺជាវណ្ណៈព្រាមបានន័យថាវណ្ណៈបន្ទាប់ពីខ្សាត់មកនៅកន្លែងនេះគឺអត់មានទឹកសម្រាប់វណ្ណៈខ្សាត់ទេអញ្ចឹងបានន័យថាវណ្ណៈណាក់ទី2គេងូតទឹកនៅកន្លែងនេះវងតកូលវណ្ណៈព្រាមគឺមកងូតទឹកនៅកន្លែងហ្នឹងដោយផ្ទាល់តែម្ដងអញ្ចឹងវណ្ណៈផ្សេងផ្សេងទៀតអត់មានសិទ្ធចូលមកកន្លែងនេះទេហ៊ានតែចូលមកកន្លែងនេះត្រូវបានគេឃាត់ឬក៏ពេលខ្លះដល់ធ្ងន់មែនទែនគេវាយគេអីចឹងពេលគាត់ចូលមកកន្លែងហ្នឹងបងប្អូនអរគ្នាអញ្ចឹងអ្នកដែលវណ្ណៈទៀតអត់អាចឡើងមកកន្លែងវណ្ណៈខ្ពស់នេះបានទេកន្លែងនេះសម្រាប់តែអ្នកស្ថិតនៅវណ្ណៈទី2ទេគេអាចងូតទឹកនេះគឺដើម្បីសុំសេចក្តីសុខប្រាថ្នាពរជ័យប្រាថ្នាសិរីសួស្តីអញ្ចឹងណាបងប្អូនបន្ទាប់ពីបងប្អូនគិតទៅផ្នែកខាងលើពីវណ្ណៈទី2បងប្អូនទៅមើលវណ្ណៈទី3គឺប្រជាពលរដ្ឋធម្មតាដែលគាត់កំពុងតែងូតទឹកនៅខាងក្នុងអាងដែលហូរពីផ្នែកខាងលើហ្នឹងទៅបានន័យថាបន្ទាប់ពីខ្សាត់បន្ទាប់ពីព្រៀងគឺប្រជាពលរដ្ឋទូទៅបាទដែលជាអ្នកបងប្អូនដែលថាអ្នកស្រែអ្នកចការអីគាត់មិនមែនជាវណ្ណៈទីបមិនមែនជាអ្នកបម្រើមិនមែនអីចឹងណាអញ្ចឹងគាត់ផឹងស្ថិតនៅវណ្ណៈទី3ជាប្រជាពលរដ្ឋហ្នឹងគឺគាត់ងូតទឹកហ្នឹងអញ្ចឹងទឹកហ្នឹងគឺទឹកហូរពីខាងលើទៅដូចគ្នាបងប្អូនហូរពីវណ្ណៈព្រាមបន្ទាប់ពីវណ្ណៈព្រាមងូតនៅផ្នែកខាងលើដែលបងប្អូនឃើញបាញ់ៗអញ្ចឹងទៅវាហូរតាមតទៅទឹកហ្នឹងក៏ស្តុកទៅផ្នែកខាងក្រោមដែលគេធ្វើរៀងដូចជាអាងមួយអញ្ចឹងទៅអញ្ចឹងប្រជាពលរដ្ឋទូទៅនៅក្នុងវណ្ណៈទី3ហ្នឹងគឺងូតនៅកន្លែងហ្នឹងហាមដាច់ខាតអត់អាចឡើងមកវណ្ណៈទី2បានទេគឺត្រូវតែងូតទឹកវណ្ណៈទី3ហ្នឹងបាទចង់ងូតចង់ដុសក្អែលចង់អីចង់សុំពរជ័យសិរីសួស្តីអីតាមបែបព្រហ្មញ្ញសាសនាតាមបែបជំនឿរបស់គេសុំចុះទឹកហ្នឹងទឹកហូរពីបាតភ្នំមកដូចគ្នាក្តៅអ៊ុនអ៊ុនដូចគ្នាប៉ុន្តែគ្រាន់តែថាជាទឹកដែលហូរឆ្លងកាត់វណ្ណៈទី2ងូតហើយទើបធ្លាក់ចូលទៅវណ្ណៈទី3ហ្នឹងគឺឲ្យអ្នកនៅវណ្ណៈទី3ហ្នឹងគឺងូតទឹកហ្នឹងតែម្ដងបងប្អូនឡើងមកផ្នែកខាងលើឃើញមកច្រកទៀតនៅក្នុងវណ្ណៈទី3ដដែលណាបងប្អូនគាត់ថាគេមានច្រកចដាលចុះ2 3អញ្ចឹងណាប៉ុន្តែក្រុមមនុស្សដែលកំពុងតែងូតទឹកទាំងប្រុសទាំងស្រីនេះគឺស្ថិតនៅក្នុងវណ្ណៈទី3ដែលប្រជាពលរដ្ឋទូទៅធម្មតាហ្នឹងឯងសុទ្ធតែទឹកដែលហូរឆ្លងកាត់វណ្ណៈទី2មកងូតដុសក្អែលកក់សប៊ូកក់អីមិញមិញហ្នឹងដែលគេគិតថាជាពរជ័យបាត់តែទឹកហូរពីភ្នំមកហ្នឹងណាបងប្អូនឥឡូវយើងធ្វើដំណើរបាត់តែចេញទៅមើលនៅក្នុងវណ្ណៈទី4ដែលជាវណ្ណៈទាបបំផុតហៅថាវណ្ណៈចន្ទដៀលបងប្អូនចន្ទដៀលហ្នឹងគឺជាវណ្ណៈមួយដែលក្រីក្រជាខ្ញុំបំរើជាអ្នកធ្វើការងារលីសែងអីដែលគេអត់ឲ្យចូលនៅក្នុងឋានៈវណ្ណៈអ្នកមានទេហ៊ានតែយើងចូលទៅកន្លែងងូតទឹកនៅវណ្ណៈអ្នកមានវណ្ណៈខាងលើនោះបើនិយាយស្រួលស្ដាប់ភាសាសាមញ្ញត្រូវខ្មោងមកគេបងប្អូននិយាយចឹងចោះត្រូវខ្មោងមកគេហើយហើយអញ្ចឹងបងប្អូនឥឡូវនេះយើងមកមើលវណ្ណៈដែលទាបបំផុតនោះនៅក្រៅមកបងប្អូននេះគឺជាវណ្ណៈចន្ទដៀលវណ្ណៈទាបបំផុតទៅបងប្អូនធ្វើម៉េចទេបើនៅឥណ្ឌាគេបែងចែកវណ្ណៈអញ្ចឹងយើងមានអារម្មណ៍ថាអសូរខ្លាំងណាបងប្អូននេះអ្នកដែលកំពុងតែងូតនឹងគឺជាវណ្ណៈចន្ទដៀលហើយបងប្អូននឹងគឺជាទឹក
ក្រោមបំផុតបងប្អូនឃើញហូរមកមានកញ្ចប់សាប៊ូផងមានអីផងទើនៅតង់ទី1តង់ទី2មកហើយលោកពូដែលគាត់កំពុងតែងូតហ្នឹងគឺគាត់ជាក្រុមមនុស្សដែលស្ថិតនៅក្នុងវណ្ណៈក្រីក្របំផុតទីបំផុតដែលគេហៅថាវណ្ណៈចង្ឌៀលហ្នឹងបងប្អូននៅឥណ្ឌាគេនៅប្រកាន់វណ្ណៈតឥឡូវបងប្អូនខ្ញុំច្រឡំថាគេជួបប្រកាន់ហើយអត់ទេណាគេនៅប្រកាន់វណ្ណៈតឥឡូវវណ្ណៈចង្ឌៀលនេះគឺឥឡូវចាត់ទុកថារៀងធូរបន្តិចផងបើកាលពីជំនាន់ដើមវិញដែលខ្ញុំឮពីបងបងគាត់រៀនប្រវត្តិសាស្ត្រគាត់ប្រាប់គាត់ថាអូមិនបានទេគឺវណ្ណៈចង្ឌៀលហ៊ានតែទៅប៉ះសម្លៀកបំពាក់វណ្ណៈណាក់លើចាប់ដៃចាប់ជើងគេវាយបងប្អូនជាប់ទុកជាប់គុកជាប់អីចឹងអាហ្នឹងពីដើមមកហើយអញ្ចឹងពួកគាត់ពីដើមមកសង្គមថាឡើយបាទបងប្អូនទៅប៉ះដៃប៉ះជើងគេសំបីតែមើលមុខគេរហូតដល់គេខ្វែកគ្រាប់ភ្នែកទៀតអាហ្នឹងយើងនិយាយពីដើមមកបងប្អូនមិនមែននិយាយសម័យឥឡូវទេគុំច្រឡំបងប្អូនពីដើមវណ្ណៈចង្ឌៀលនេះហ៊ានតែទៅមើលមុខវណ្ណៈព្រាមឬក៏ទៅមើលមុខវណ្ណៈខ្ពស់ខ្ពស់មកគេចាប់ខ្វែកគ្រាប់ភ្នែកហ្មងអាហ្នឹងយើងនិយាយតាមប្រវត្តិសាស្ត្រមួយចំនួនដែលគេបញ្ជាក់ណាតែរឿងពិតពិតខ្ញុំក៏កើតមិនទាន់ដែរបងប្អូនអ្នកគ្នាគាត់ថាឮគេនិយាយមកបន្តមកយើងបន្តមកមកប៉ុន្តែឥឡូវនេះចាត់ទុកថាពួកគាត់មានសិទ្ធិសេរីភាពហើយប៉ុន្តែគាត់ថាសិទ្ធិសេរីភាពហ្នឹងក៏មិនមែនជាសិទ្ធិសេរីភាពដែលពេញលេញដោយវណ្ណៈផ្សេងផ្សេងទៀតដែរពួកគាត់គឺនៅមួយក្រុមពួកគាត់ចឹងទៅគាត់ទៅរស់នៅមួយក្រុមមួយក្រុមរបស់គាត់គ្រួសាររបស់គាត់អីចឹងណាហើយពេលដែលងូតទឹកសំបីតែការងូតទឹករបស់បងប្អូនឃើញគេបែងចែកណាថ្នាក់លើថ្នាក់វណ្ណៈព្រាមទី2មិញមិញឲ្យបងប្អូនឃើញដល់ពេលប្រជាពលរដ្ឋទូទៅដែលស្ថិតនៅវណ្ណៈកដាលប្រជាពលរដ្ឋហ្នឹងគឺគេងូតនៅដំណាក់កាលទី3ដល់ពេលដំណាក់កាលទី4ដែលជាវណ្ណៈចុងក្រោយគេដែលហៅថាចន្ទវិលហ្នឹងបងប្អូនឃើញអត់មកងូតទឹកមកបោកកៅវណ្ណៈហ្នឹងនៅក្រោមហ្នឹងឲ្យសួរទឹកហ្នឹងទឹកមកពីណាមិនមែនប្រព័ន្ធទឹកហូរពីភ្នំមកកន្លែងផ្សេងណាបងប្អូនគឺជាទឹកដែលឆ្លងកាត់វណ្ណៈទី2វណ្ណៈទី3ដែលងូតប្រព្រឹត្តប្រព្រះប្រព្រឹត្តប្រះនៅខាងលើដុសកៅលើខាងលើហ្នឹងគឺហូរមកពីនងឲ្យពួកគាត់មកងូតក្រោមមកបងប្អូនគិតមើលអាណិតអសូរកន្លែងហ្នឹងដែលយើងចង់និយាយថានៅឥណ្ឌាគេនៅប្រកាន់វណ្ណៈនៅឡើយបងប្អូនសំបីតការរស់នៅសំបីតការងូតទឹកអីសពគ្រប់បែបយ៉ាងទាំងអស់ហើយបងប្អូនមើលទឹកហូរមកឡើងខ្មៅអត់មានខ្លាទេណាបងប្អូនខ្ញុំច្រឡំថាទឹកហ្នឹងទឹកខ្លាទឹកហ្នឹងគឺហូរមកពីបាតភ្នំដដែលទេក្តៅអ៊ុនអ៊ុនដូចគ្នាអញ្ចឹងប៉ុន្តែគាត់ថាឆ្លងកាត់គេងូតឡើងពីដំណាក់កាលទៅហើយទើបគាត់មកងូតចុងក្រោយគេដុសក្អែលលាងជើងអីចុងក្រោយគេនឹងអញ្ចឹងទាំងបងស្រីទាំងលោកពូនេះគឺគាត់ស្ថិតនៅក្នុងវណ្ណៈទីបំផុតហើយវណ្ណៈចន្ទឌៀលហើយតិចច្រឡំថាបងប្អូនហ្នឹងមកពីគាត់មិនឡើងទៅលើកុំច្រឡំបងប្អូនមានតែឡើងទៅលើគេមានអ្នកកាក់នៅខាងលើនោះនៅខាងលើមានសត្វតែក្រុមការងារគេកាក់នៅខាងលើគេគាត់តែឃើញមុខគេដឹងថាស្ថិតនៅក្នុងវណ្ណៈណាហ្មងបងប្អូនថាហេមិនអើមនុស្សដូចតែគ្នាតែច្រឡំគេចូលទៅបានអត់ទេណាឥន្ឌាគេមានតកូលរបស់គេបងប្អូនតកូលវណ្ណៈខ្សាត់តកូលវណ្ណៈព្រាមតកូលវណ្ណៈកដាតកូលវណ្ណៈចន្ទឌៀលហើយគ្រាន់តែសបល់សបោគ្រាន់តែការតុបតែងសម្លៀកបំពាក់ហ្នឹងគ្រាន់តែគេក្លែកឃើញគេដឹងថាស្ថិតនៅក្នុងវណ្ណៈណាហើយទៅដល់គេហាមគាត់គេឲ្យចុះមកវិញយើងហ៊ានតែនៅតែរឹងតែតឹងគេវាយហ្មងបាទហ្នឹងសឹងអញ្ចឹងថាំងចុះប្រើហិង្សាយើងអត់ស្ដាប់គេចឹងនិយាយចឹងណាអញ្ចឹងពួកគាត់នេះគឺវណ្ណៈទាបហើយបងប្អូនតែយើងមើលទៅអណិតអសូរបើសិនជាការរស់នៅក្នុងបែងចែកវណ្ណៈល្អបំផុតទៅបងប្អូនអរគ្នាប៉ុន្តែដល់ពេលមានការបែងចែកវណ្ណៈអញ្ចឹងយើងគិតថាអ្នកក្រខំអីបងប្អូនបាទគ្រាន់តែជាអ្នកបំរើគ្រាន់តែជាការងារស្រីឈ្នួលគេអញ្ចឹងដល់ពេលហើយអត់អាចសំបីតែទៅប៉ះគេទៅក្បែរគេពីដើមឡើយប៉ុន្តែឥឡូវអត់អីទេគេឲ្យយើងទៅទីក្រុងយើងមើលមុខគេបានអីបានប៉ះគេបានអីបានទេប៉ុន្តែគាត់ថាវាស្ថិតនៅក្នុងលក្ខខណ្ឌមួយចំនួនគេនៅរត់បន្តឹងដដែលនៅក្នុងគណៈចន្ទទៀងនឹងដល់ផ្ទាល់បងប្អូនអញ្ចឹងនេះគឺជារូបភាពពិតឲ្យបងប្អូននៅទូរទស្សន៍សាធារណជនបានតាមដានទស្សនាពីទីតាំងបាងូតទឹកដើម្បីសុំសេចក្តីសុខសុំសេចក្តីចម្រើននៅក្នុងប្រទេសឥណ្ឌាដែលគេងូតទៅតាមវណ្ណៈនីមួយៗដោយមិនឲ្យមានការឆ្លងឆ្លងទេដើម្បីសុំសេចក្តីសុខពីទឹកដែលហូរចុះពីភ្នំមកដល់ផ្ទាល់តែម្ដងអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូអរគុណដល់ផលិតផលដែលមកផ្លើសបងប្អូនដែលមានបញ្ហាសុខភាពប្រព្រឹត្តពោះវៀនមេរោគក្នុងខ្លាំជាពុលក្នុងខ្លាំឬក៏មានបញ្ហាស្អុយចេញពីខាងក្នុងមកចង់ឲ្យសុខភាពល្អបរិបូរណ៍ប្រើប្រាស់ផលិតផលដែលមកផ្លើសមិនមែនជាថ្នាំគឺជាប្រភពសាប់លីមិនទាំងអ្នកឈឺហើយក៏អាចប្រើបានអ្នកដែលជាចង់ថែទាំសុខភាពក៏អាចប្រើបានរកទិញបានគ្រប់ដំណាងចាយចាយរបស់ក្រុមហ៊ុនអេលីយូឬក៏តាក់ទងទៅកាន់ក្រុមហ៊ុនអេលីយូដោយផ្ទាល់ជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រាសូមអរគុណសូមជម្រាបលា